បាទសួស្តីបងប្អូនទាំងអស់គ្នាអឺថ្ងៃនេះខ្ញុំចង់បង្ហាញពីឡានមួយបាទប្រភេទ Lucy RX 3 អាហារឡាននេះអឺគឺជាប្រភេទឡានដែលគេបានកាត់តាបោដោបាទដល់ពេលហើយគេធ្វើពីមុនមកគឺវាចាប់ដើមផេះថ្នេរកន្លែងដែលគេកាត់ពីមុនហ្នឹងអញ្ចឹងក៏ម្ចាស់ឡានក៏ឲ្យខ្ញុំធ្វើថាថ្មីឡើងវិញមកជុំទាំងអស់ទាំងឆ្នាំខាងក្រៅហើយទាំងកន្លែងតណបាទអញ្ចឹងគឺឥឡូវគឺយើងចាប់ដើមដល់ដំណាក់កាលទី3របស់យើងគឺយើងធ្វើការប្រើទៅលើកាយស្មាច់ជាទូទៅកន្លែងដែលកាត់តហ្នឹងយើងអាចប្រើកាយសណបាននេះកាយសណគឺវាអត់សូវខំជាប់យូរដូចជាប្រភេទកាយស្មាច់ឯងកាយស្មាច់វាមានជាតិសរសៃអញ្ចឹងគឺវាខំជាប់ជាមួយនឹងកន្លែងតណបានខំជាប់ជាមួយនឹងកន្លែងតណបានល្អជាងកាយសណប៉ុន្តែកាយស្មាច់ហ្នឹងគឺវាអត់សូវឡូងឯងអញ្ចឹងគឺយើងត្រូវប្រើកាយសណពីលើដើម្បីឲ្យឡូងបាទអញ្ចឹងគឺខាងនេះគឺខ្ញុំអត់ទាន់ធ្វើហើយខាងនោះគឺខ្ញុំធ្វើហើយហើយឥឡូវយើងមើលខាងនេះសិនបាទអញ្ចឹងជាទូទៅឡានកាត់តាបោដោគឺយើងស្រួលមើលគឺវាកាត់ចំកន្លែងហ្នឹងមានតែប្រឈិតតិចបន្តិចកាត់ចំកន្លែងហ្នឹងហើយនឹងកន្លែងនេះបាទអញ្ចឹងគឺយើងធ្វើការធ្វើហើយខាងមុខគឺចំជាមួយនឹងចកោតហ្មងអឺចំពោះវែកនេះគឺយើងប្រើអាវែកនេះបងអាឡម៉ង់ប្រភេទវែកនេះកញ្ចក់ហ្នឹងគឺខ្ញុំប្រើទូទៅព្រោះវែកនេះហ្នឹងគឺយើងបាញ់ទៅវាភ្លឺល្អបាទឥឡូវគឺខ្ញុំសុំតបន្តិចទៀតអឺអញ្ចឹងគឺយើងមើលឃើញហ្នឹងកន្លែងតណវាគឺនៅនេះបាទកន្លែងដែលឆេះហ្នឹងគឺកន្លែងដែលកាត់ហើយចំពោះបងប្អូនដែលទិញឡាននេះគឺយើងចង់ដឹងថាឡានកាត់ដូរតំបងម្ដងគឺយើងមើលកន្លែងហ្នឹងបាទហើយខាងនេះគឺជាខាងដែលខ្ញុំធ្វើហើយអានេះគឺយើងប្រលីងម៉ាស្ទិកហើយគឺយើងចាប់ដើមបាញ់តែម្ដងបាទកន្លែងនេះគឺជាកន្លែងតណដែលខ្ញុំបានធ្វើគឺខ្ញុំធ្វើការដាប់កញ្ចៅ2អញ្ចឹងប៉ុន្តែកញ្ចៅយើងធ្វើហើយភ្លាមអញ្ចឹងគឺកញ្ចៅយើងដិតបន្តិចតែនៅពេលដែលយើងបាញ់ថ្នាំសម្រាប់គឺយើងបាញ់កន្លែងហ្នឹងរៀងខ្រាស់តិចមកវានៅសល់សម្ោដូចកញ្ចៅសៀនដែរបាទនេះកកកដាបាទកន្លែងដែលខ្ញុំដាប់កញ្ចៅហ្នឹងគឺជាកន្លែងដែរគេកាត់ដូរតំបូលហ្នឹងបាទខាងនេះក៏យ៉ាងដែរគឺដាប់កញ្ចៅទៅពេលដែលយើងបាញ់មកគឺវាអាចសាដៀងប្រហែលជាបានថា 80% ជាងចុះយើងបាញ់និយាយដល់ 100% វាបានតែធ្វើប៉ុណ្្នឹងក៏ប៉ុន្តែវាមើលទៅល្អមើលហើយវាស្អាតបាទហើយខ្ញុំនឹងធ្វើវីដេអូឡាននេះអត់អីពេលខ្ញុំធ្វើហើយខ្ញុំស្បីតែកញ្ចៅខាងក្នុងអីក៏ត្រូវធ្វើជូនគាត់ដែរគឺខ្ញុំត្រូវធ្វើឲ្យស្អាតទាំងអស់ស្បីតែកន្លែងតណឡើយនេះក៏ខ្ញុំធ្វើឡើងវិញនេះវាអ្នកធ្វើពីមុនគឺគេប្រើកៅធម្មតាជាបៀកធម្មតាបាញ់យកមកអញ្ចឹងគឺវាផេះផេះមកវិញអញ្ចឹងគឺយើងឆ្កឹះកៅនឹងចេញហើយយើងប្រើកៅស្មាច់ឲ្យគាត់ប្រហែលជាអាចបានយូរជាងហ្នឹងវាមិនបានរហូតដូចស៊ីនេះប៉ុន្តែខ្ញុំប្រហែលជាគិតថាបានប្រហែលជាលើ3ឆ្នាំតាមការប្រើប្រាស់របស់គាត់បើសិនជាគាត់ខែគាត់អត់សូវដាក់ហាថ្ងៃអត់សូវដាក់ហាភ្លៀងបាទគឺវាអាចលើ3ឆ្នាំទៀតប៉ុន្តែបើគាត់ដាក់ហាថ្ងៃហាក្តៅរាល់ថ្ងៃវាដូចជាអត់បានលើហ្នឹងអូខេអញ្ចឹងវីដេអូហ្នឹងគឺខ្លីតែប៉ុណ្្នឹងហើយតែខ្ញុំធ្វើវីដេអូសរុបឲ្យតាំងពីដើមតាំងពីឈូសឆ្នាំរហូតដល់ហើយហ្មងអូខេអរគុណច្រើន